យើងញ៉ាំគ្រឿងសមុទ្រមិនថាក្តាមប្រគាមឹកទេគឺយើងតែងតែស្រស់ឬក៏យកទៅឆាយកទៅចំហុយរហូតហើយអញ្ចឹងថ្ងៃនេះខ្ញុំនាំមកដល់អ្នកគ្នាមកផ្លែកមាត់មួយគឺយើងយកគ្រឿងសមុទ្ររបស់យើងយកមកអាំងដើម្បីយកទៅញ៉ាំជាមួយនឹងទឹកត្រីកោះកុងដែលមានរសជាតិឆ្ងាញ់មកបងប្អូនទាំងអស់គ្នា Good morning ហើយសួស្តីបងប្អូនទាំងអស់គ្នាថ្ងៃនេះខ្ញុំនាំមកបងប្អូនទាំងអស់គ្នាមកអាំងមឹកកំពុងហើយជាមួយនឹងប្រគាហើយមានមឹកខ្ួយឆាយទៀតបងប្អូនហើយសម្រាប់មឹកកំពុងនេះដែរគឺជាប្រភេទមឹកកំពុងដែលយើងលើកមកពីទូកនៅស្រស់ៗហួសៗហ្មងអញ្ចឹងទៅនៅពេលដែលអាំងគឺពណ៌សម្បុរមឹកស្អាតល្អមែនទែនមួយវិញទៀតនេះសម្រាប់ប្រគាប្រគារបស់យើងគឺប្រគាថ្មីស្រស់ល្អហើយប្រគាខ្នាតធំៗហើយយើងយកវាមកប្រឡាក់ជាមួយនឹងគ្រឿងយើងបុកគ្រឿងបុកអីប្រឡាក់ដើម្បីបង្កើននៅរសជាតិហើយអ្នកខ្លះគាត់អាចយកទៅបុកឬក៏ប្រឡាក់មួយអំបំទេហើយនេះគឺជាមឹកខ្ួយឆាយរបស់យើងហើយយើងជ្រើសរើសមឹកខ្ួយឆាយប្រភេទមឹកខ្នាតល្មមដើម្បីយកសាច់វាស្រួយទន់ល្អហើយ yes ឥឡូវហ្នឹងយើងចាប់ផ្ដើមអាំងប្រគាញ៉ាំមកបងប្អូនគឺប្រគារបស់យើងគឺជាប្រភេទប្រគារធម្មជាតិប្រគារធំធំសាច់ទន់សាច់ផ្អែមហើយសម្រាប់ការអាំងនេះដែរគឺយើងប្រើភ្លើងមិនល្មមយើងអត់ប្រើភ្លើងខ្លាំងពេកទេបងប្អូនហើយមកខ្ួយឆាយរបស់យើងក៏យើងប្រើខ្នាតមិនល្មមដែរយើងអត់ប្រើខ្នាតធំពេកទេបងប្អូនឃើញអត់ប្រគារនៅពេលដែលយើងយកប្រគារដែលធម្មជាតិប្រគារដែល fresh ពេលយកមកអាំងហើយពណ៌សម្បុរវាគឺញាក់សាហាវពណ៌ឡើងមើលទៅភ្លឹងគូឲ្យចង់ញ៉ាំមែនទែនបងប្អូនទាំងអស់គ្នាហើយយើងបានប្រឡាក់មកជាមួយគ្រឿងយើងទៀតសាច់ប្រគារក៏វាកាន់តែបង្កើននៅរសជាតិដែរប្រគារមឹករបស់យើងក៏ចាប់ដើមឆ្អិនបដាបដាហើយបងប្អូនឃើញអត់មកខ្ួយឆាយមានពងទៀតគឺអាំងហើយមានពងមានអីអញ្ចឹងញ៉ាំទៅគឺឆ្ងាញ់មែនទែនបងប្អូនហើយប្រគាររបស់យើងក៏ចាប់ដើមឆ្អិនបដាបដាដែរបងប្អូនសម្រាប់ប្រភេទប្រគារនេះបងប្អូនសម្រាប់អ្នកដែលគាត់ដសាឈឺស្លាក់ដៃស្លាក់ជើងអីហ្នឹងគាត់អាចអាំងយកប្រគារទាំងអស់ហ្នឹងយកទៅអាំងហើយបន្ទាប់មកយើងអាចញ៉ាំទាំងសបកបានព្រោះប្រភេទសបកប្រគារវាជួយទៅដល់សុខភាពអីរបស់យើងដូចគ្នាដែរព្រោះវាមានសារជាតិកាល់ស្យូមដើម្បីជួយដល់ឆ្អឹងដល់អីរបស់យើងគួរសមដែរអញ្ចឹងណានេះជាការសិក្សាស្រាវជ្រាវរបស់ខ្ញុំមួយហើយក៏ខ្ញុំមាន experience ជាមួយនឹងប៉ាដែលគាត់ដសាឈឺស្លាក់ឈឺអីគាត់តែងតែយកប្រគារយកអីយកមកអាំងញ៉ាំអញ្ចឹងណាបងប្អូនអាំងញ៉ាំហើយយើងតែតែញ៉ាំទាំងសបកលើហ្នឹងគឺសមុទ្ររបស់យើងក៏បានឆ្អិនហើយបងប្អូននេះគឺសទាទូចព្រោះដោយសារតែយើងអាំងពីសទាហ៎បងប្អូនហើយមឹកក៏បានឆ្អិនបកាក៏បានឆ្អិនហើយអូបា the best time ម្ដងបងប្អូនទាំងអស់គ្នាឃើញហើយគឺមានអារម្មណ៍ថាចង់ញ៉ាំមែនទែនហើយខ្ញុំក៏ដល់ខាត់ពីបងប្អូនទាំងអស់គ្នាយូរដែរយើងមកនាំគ្នាហាន់បកាហាន់មឹកឬក៏ហាន់មឹកហាន់មឹកបកបកាញ៉ាំទាំងអស់គ្នាបងប្អូន sorry មុននឹងនិយាយច្រឡំអូខេឥឡូវហ្នឹងក៏យើងចាប់ដើមហាន់ទៅហើយមួយទៀតសម្រាប់មឹកកំពុងអ្នកដែលគាត់និយមចូលចិត្តអាំងរៀងក្រៀមគាត់អាំងក្រៀមអ្នកអត់សូវចូលចិត្តក្រៀមក៏ញ៉ាំទៅតាមហ្នឹងទៅបងប្អូនណាមួយវិញទៀតសម្រាប់មឹកកំពុងនេះគឺសាច់វាទន់ផ្អែមហើយសាច់ឡើងសូខ្ចីញ៉ាញ់តែម្ដងបងប្អូនទាំងអស់គ្នាហើយមឹកកំពុងអញ្ចឹងបងប្អូនញ៉ាំជាមួយប្រភេទទឹកត្រីកោះកុងដែលមានរសជាតិរៀងហឹរដិតប្រៃផ្អែមជូរហឹរនៅក្នុងនឹងបងប្អូនញ៉ាំហើយខ្ញុំធានាជូនបងប្អូនទាំងអស់គ្នាគឺឲ្យអួយហ្មងគឺឆ្ងាញ់មែនតែនហើយសម្រាប់ប្រគារនេះសាច់វាទន់ផ្អែមឆ្ងាញ់ហ៎អញ្ចឹងសម្រាប់បងប្អូនទាំងអស់គ្នាដែលចង់ញ៉ាំប្រភេទគ្រឿងសមុទ្រធម្មជាតិមិនថាក្តាមឬក៏ប្រគារមឹកទេបងប្អូនអាចធ្វើការកម្មង់បានជាមួយនឹង King C ហើយអរគុណបងប្អូនទាំងអស់គ្នាសម្រាប់ការតាមដាននិងទស្សនាវីដេអូមួយនេះ